ករណីនារីម្នាក់ចាញ់បោកមេខ្យល់នាំយកទៅលក់និងបង្ខាំងក្នុងបន្ទប់នៅប្រទេសចិនបានជួយសង្គ្រោះបានហើយរាជធានីភ្នំពេញដោយលោកបណ្ឌិតទូចសុខៈអ្នកនាំពាក្យរងក្រសួងមហាផ្ទៃបានបញ្ជាក់ឲ្យដឹងនៅថ្ងៃទី10ខែមីនាឆ្នាំ2021ថាមកដល់ពេលនេះគឺសមត្ថកិច្ចរបស់ចិនដោយមានការស្នើសុំអន្តរាគមន៍ពីខាងកម្ពុជាមានក្រសួងមហាផ្ទៃមានក្រសួងការបរទេសកម្ពុជាគឺសមត្ថកិច្ចនគរបាលចិន បានទៅយកប្អូនស្រីរងគ្រោះចេញពីបន្ទប់ដើមចាប់ផ្ទះឃុំឃាំងមិនឲ្យទៅណាមកណានោះរួចហើយហើយនឹងបន្តនីតិវិធីជាមួយស្ថានអគ្គកុងស៊ុលរបស់កម្ពុជាបន្តទៀតដើម្បីចាត់ចែងបញ្ជូនប្អូនស្រីមកកាន់ព្រះរាជាណាចក្រកម្ពុជាវិញនៅក្រសួងបញ្ជាក់ផងដែរថានៅការពីថ្ងៃទី9ខែមីនាឆ្នាំ2021ថ្មីៗនេះគឺមានគេហទំព័រ គណនីអាខោនហ្វេសប៊ុកដែលមានឈ្មោះនាងធីតាបានបង្ហោះវីដេអូឃ្លីមដែលភ្ជាប់ជាមួយនឹងគេហទំព័រគណនីអាខោនឈ្មោះហ្វេសប៊ុកលីណាដែលមានខ្លឹមសារថាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំមានឈ្មោះថាភិផាមានអាយុ16ឆ្នាំហើយអ្នកខេត្តត្បូងឃ្មុំអ្នកស្រុកក្រូចឆ្មាអ្នកភូមិខ្សាច់ប្រឆេះក្រោមឥឡូវនឹងខ្ញុំបានចាញ់បោកគេហើយមានខ្យល់យកខ្ញុំមកលក់នៅឯប្រទេសចិន គេថាយកខ្ញុំមកធ្វើការប៉ុន្តែគេយកខ្ញុំមកលក់ហើយគេយកខ្ញុំយកប្តីចិនគេចាប់ខ្ញុំឃុំ6ខែហើយគេចាក់សោពីក្រៅទៀតអញ្ចឹងខ្ញុំមានតែម្រាមដៃ10សំពះសុំជំនួយសម្តេចយាយសម្តេចតាសម្តេចហ៊ុនសែនជួយកូនចៅទៅវិញផងក្រោយពីទទួលបានព័ត៌មានខាងលើរដ្ឋបាលខេត្តត្បូងឃ្មុំបានចាត់ស្នងការនគរបាលខេត្តសហការជាមួយនឹងអាជ្ញាធរពាក់ព័ន្ធដើម្បីចុះពិនិត្យស្រាវជ្រាវជាបន្តបន្ទាប់ដោយបានចុះជួយ ដែលមានឈ្មោះរុនកុនធាភេទស្រីអាយុ36ឆ្នាំដែលត្រូវជាបងស្រីបង្ការរបស់ជនរងគ្រោះដែលមានឈ្មោះរុំភិផាបានរៀបរាប់បញ្ជាក់5កម្លាំងនគរបាលជំនាញនៃស្នងការដ្ឋាននគរបាលខេត្តត្បូងឃ្មុំថាកាលពីកំឡុងដើមឆ្នាំ2021ប្អូនស្រីរបស់គាត់ដែលមានឈ្មោះរុំភិផាភេទស្រីកាលនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2005ដែលមានទីលំនៅបច្ចុប្បន្ននៅភូមិខ្សាច់ប្រឆេះក្រោមឃុំក្រូចឆ្មាស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំ ពិតប្រាកដមែនគឺបានចេញពីផ្ទះនៅរាជធានីភ្នំពេញដើម្បីទៅធ្វើការរោងចក្រកាត់ដេរនិងតែងតែផ្ញើប្រាក់ខែមកឧបត្ថម្ភគ្រួសារជាប្រចាំរាល់ខែលោក 5 ទៅ 6 ខែក្រោយមកស្រាប់តែបានមិនឃើញនឹងតាក់ទងលេងបានតម្រង់ដល់ពេលនោះគាត់នឹងក្រុមគ្រួសារពុំបានរីកាមកសម្បត្តិកិច្ចនោះទេដោយគិតថាគាត់ខឹងនរណាម្នាក់ក្នុងគ្រួសារឬមានសង្សារមិនឲ្យគ្រួសារ ដឹងជាដើមទើបនៅល្ងាចថ្ងៃទី9ខែមីនាឆ្នាំ2021ថ្មីៗនេះក៏បានឃើញមានការផុសវីដេអូឃ្លីបរបស់គាត់នឹងបានប្តឹងរាយការណ៍មកសមត្ថកិច្ចតែម្ដងបន្ទាប់ពីបានទទួលព័ត៌មានពីក្រុមគ្រួសារអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់បានសហការជាមួយនឹងនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សនិងការពារអន្តរជាតិនៃក្រសួងមហាផ្ទៃនិងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដើម្បីផ្ដល់ព័ត៌មានដល់ស្ថានទូតសាធារណរដ្
nâng ban nôm chênh phí bẩn tốp đàm chạp tiệc khung khliêng nụ. Hai con cầm phúng, bẩn to nít tê vị thí bẩn to tiết đàm bày chặt cháy bình chôn bóng sáy, mô can sọc cầm nát huynh, bồm tiếng sơ vang rộng mệt chón, mọc đàn tiết tốt tất tạm phải chụp bạp chi bẩn to.